蹉跎，且就随缘去吧。晚风吹起你鬓间的白发，抚平回忆留下的疤。កុនធាកុនធាកុនធាភ្ញាក់ឡើងឬយើងនិយាយទេណានេះបងមកវិញហើយហ៎នេះគឺជានរណាគេនាងគឺជាប្រពន្ធទីពីររបស់យើងហើយនាងឈ្មោះថាដាលីនចាប់ពីថ្ងៃនេះទៅនាងត្រូវជាប្រពន្ធចងរបស់ខ្ញុំនាងត្រូវមើលថែនាងឲ្យបានល្អកុំឲ្យនាងធ្វើអីតែសោះការងារផ្ទះគ្រប់យ៉ាងនាងអ្នកធ្វើឲ្យនាងតែអង្គុយលេងបានហើយបើខ្ញុំដឹងថានាងប្រើគេ ខ្ញុំនឹងចាប់ការនេះគេប្រខានហើយក៏ដេញនាងចេញពីផ្ទះខ្ញុំដែរប្រពន្ធចង់នេះបងមានខ្ញុំហើយបងនៅទៅយកគេទៀតហេតុអីទៅបងមិនចេះស្អប់ឆ្អល់ខ្លាំងអញ្ចឹងគេប្រាប់ខ្ញុំខ្ញុំមិនជឿទេ តែនេះបងធ្វើឲ្យនៅមុខខ្ញុំតាំងពីនេះហើយខ្ញុំពិតជាខកចិត្តខ្លាំងណាស់ណែក៏មកទឹកភ្នែកនៅមុខយើងណាយើងមិនចូលចិត្តទេបើនាងមិនព្រមក៏ចាក់ចេញពីទីនេះទៅយើងក៏មិនបានខត់នាងដែរ នេះតើខ្ញុំត្រូវប្រាប់ដារិនយ៉ាងម៉េចទៅតើខ្ញុំត្រូវប្រាប់នាងយ៉ាងម៉េចទៅឲ្យមកសុំតណាកូនមកមិនល្អទៅប៉ាឯងយកគេថ្មីមកមិនស្អាតមកអាក្រក់មកខ្មៅតែមកមកតែមកគិតថាមកមានកូនហើយមកចង់សាធ្វើអីទៀត អ្នកម៉ាតើអ្នកម៉ាកាត់តែមិនទេតើអ្នកម៉ាយំម៉ាមិនយំវិញណាកូនម៉ាគ្រាន់តែនៅជិតនឹងតាម៉ាក៏ហកភ្នែកម៉ាឡើងក្រហមដូចតែទុំយំហើយអញ្ចឹងតើលោកប៉ាធ្វើអីម៉ាមិនទេម៉ាប្រាប់កូនមកណា ម៉ាក់មិនអីទេម៉ាក់ប្រាប់កូនហើយថាថាម៉ាក់ចុចភ្នែកដីចុះភ្នែកហ្នឹងណាអឺកូនកំរំឯណា បងអាមកតែប្រពន្ធបងក៏មិនផាន់ជាខ្ញុំសោះតោះតែខ្ញុំមកព្រាមក៏យំរហេវហាមដូចអ្នកណាងាប់ទៅហើយខ្ញុំពិតជាមិនផាន់ជានឹងប្រពន្ធមកសោះខ្ញុំមកនេះមានបំណងល្អព្រោះតែស្រឡាញ់មកទើបខ្ញុំមកតែប្រពន្ធបងដូចជាមិនពេញចិត្តនឹងខ្ញុំសោះ អូនកុំភ័យអីចាំអូនអ្នកចាប់ការ លោកប៉ានេះលោកប៉ាមកវិញហើយអូហើយនេះគឺជាអ្នកណាអ្នកម៉ាម្នាក់នេះគឺជាអ្នកណា គេគឺជាម៉ាក់ទីពីររបស់កូនចាប់ពីថ្ងៃនេះទៅឯងត្រូវតែស្រឡាញ់គេឲ្យដូចជាម៉ាក់បង្កើតណា ម៉ាក់ទី2ទេខ្ញុំមិនយល់ព្រមយកគាត់ជាជាម៉ាក់ទី2ទេខ្ញុំមានម៉ាក់តែមួយគឺបានហើយហើយលោកប៉ាមិនចាំបានមកនិយាយជាមួយខ្ញុំទេខ្ញុំមិនព្រមនោះឡើយខ្ញុំមានតែម៉ាក់មួយតែប៉ុណ្ណោះ ញ៉ាំណាបង្រៀនកូនឲ្យធ្វើនិយាយបែបនេះហាទោះកូនមិនព្រមក៏ត្រូវតែព្រមដែរព្រោះអីប៉ានឹងមីងឯងបានជ្រុលជ្រុលនឹងគ្នាបាត់ទៅហើយហើយក៏បានរៀបការជាមួយគ្នាដែរបើឯងមិនព្រមក៏មិនព្រមទៅ បងអាកុំបាក់កាន់ក្មេងឯណាបងកុំធ្វើអញ្ចឹងមើលប្រយ័ត្នតែក្មេងខ្លាំងណាខ្ញុំមិនព្រមខំមិនព្រមទៅតិចទៀតគេលែងឯងហើយ មកមិនប្រកាន់គេទេគេនិយាយបែបនេះក៏ព្រោះតែមកគេបងគេហើយតែមកខកគួនអូនណាតែព្រមយកបងធ្វើជាស្វាមីតែបងឲ្យថាបងមានប្រពន្ធហើយបងសន្យាថានឹងវិញធ្វើអូនមិនបានលោ។